ថ្ងៃនេះពួកយើងនឹងទៅ content creator ហើយជួយឲ្យពួកគាត់ស្ដាប់ Hello ហូហេតលោកហូហេតពេញហើយដឹងខ្លួនខ្លះទេបើសិនជាបានសម្រេចហូចខ្លួនតែបើសិនជាពួកគាត់ចុចបិទដឹងថាត្រូវថ្មងហ្មងខ្ញុំស៊ីតាកូនមកកាន់វីដេអូថ្មីយេបាទអ្នកនរគ្នាចឹងថ្ងៃហ្នឹងគឺអ្នកនរគ្នាឃើញថាយើងមានប្រដាប់នេះយកមកគឺຕົកវាយគ្នាហើយយើងមានកម្មវិធីពិសេសសម្រាប់លេងជាមួយនឹងសិកទៀតហើយបាទសบายទៅសบายបាទចឹងកម្មវិធីឯនេះគេដែរសិកទេទៅគេឲ្យច្រៀងឲ្យគេស្ដាប់អូហើយទៀតហើយបើគេស្ដាប់ទេយើងមាន punishment តិចតួចហើយយកនេះយកនេះយកចង់ចង់ដឹងថាយើងប្រព្រឹត្តយ៉ាងណាព្រោះឯងឥឡូវឲ្យមើលខោតែម្ដងគឺតែខោខ្លីហ្នឹងណាដើម្បីកុំឲ្យបើស្លៀកខោកបោយទៅវាយអត់ឈឺអញ្ចឹងគឺខោខ្លីបានតែឈឺអញ្ចឹងអ្នកខណ្ឌិកាបងហ្គេមរបស់យើងថ្ងៃហ្នឹងគឺយើងនឹងទេទៅគេហើយទេទៅគឺគាត់តែគេលើកទូរស័ព្ទយើងជឿឲ្យគេស្ដាប់យកតែម្ដងបាទយើងជឿរហូតឲ្យគេស្ដាប់រហូតគេអត់ចុចបិទរហូតដល់45វិនាទីយើងឈ្នះឈ្នះហ្នឹងហើយតែបើសិនជាគេចុចបិទមុនរយៈពេល45វិនាទីអូបាទខុសសេរីអានេះវាវាយខ្ញុំបានណាឥឡូវនេះតាអត់អីទេយើងអត់យកលេខទូរស័ព្ទរបស់ខ្ញុំទេទេដើម្បីឲ្យហ្វែរគឺយើងយកលេខដេប្រាទេទៅតោះកុំឲ្យខែពេលយូរយើងនឹងបាយហើយយើងនឹងវល់កង់ដើម្បីហោះណាគេទេទៅណាគេ1 2 3 1 2 3អូខេអញ្ចឹងមុននឹងចូលដល់ហ្គេមរបស់យើងអ្នកតាខ្ញុំមានដំណឹងមួយចាំប្រាប់អ្នកនរគ្នាថាអ្នកតាខ្ញុំនៅតែមានឱកាសឈ្នះរង្វាន់ម៉ូតូយ៉ាមហាអាចរាយឈ្នះរង្វាន់ធំរថយន្ត MG ក៏ដូចជារង្វាន់ជាច្រើនដូចជា Star នៃទី Internet ដែលគ្រាន់តែខ្ញុំនៅនេះគម្រោង Big Love Share Card for You ដូរលុយអស់ចា Play Game Unlimited Big Love Sim ឲ្យគឺឲ្យតែគម្រោងណាបើសិនថាគាត់ទៅជាប់ទៅគឺនឹងមានឱកាសឈ្នះរង្វាន់ឯងតែម្ដងចឹងសូមផ្លិចជាប់គម្រោងទាំងអស់គ្នាដើម្បីមានឱកាសឈ្នះរង្វាន់អូខេ Let's go 1 2 3កាប់ស្រីឥឡូវយើងថៃទេតែបងទេណាអញរមមានសង្ឃឹមមួយបងទេណាសោះអើយ៉ាចាប់ហ្មងទេតែបងទេណាចង់ជិះវត្តអីគេចិត្តប្រៃសាយចិត្តប្រៃសាយចិត្តប្រៃសាយទេណាចិត្តប្រៃសាយចិត្តប្រៃសាយចិត្តប្រៃសាយទេរឿងអស់គ្នាបានលេខទូរស័ព្ទអីអូចាប់មួយណាហកហកមួយណាអានឹងហកមួយឥឡូវយើងមកវល់ហូរអ្នកផ្សេងមកអូចាប់បានហ្នឹងកាប់មកអូដឹងហើយខ្ញុំដឹងតែសរោហ្មងឥឡូវយើងទេតែបងមេកាម៉ាទាំងអស់គ្នាសូមបងគ្នាអូយមែនសួរថាត្រឹមតែឆាជាគេបដូរផ្លាស់ក្រវ៉ាគ្មានរអាក្រែងអ្នកណានដល់សង្ហាគិកាយាសុទ្ធសង្ហាកណ្ដាត់កៃកងដៃបងអួតដាក់បងពេជ្រស្រពើប្រើក្នុងបែដូងលើតែលួនអងអូនមានជុំមឺថប់អារម្មណ៍យេអាចនេះជុំបងបងឯងអត់មានចុចបិទចឹងអាឡូចាប់បណ្ដាយគាត់ស្លាប់មកគាត់ស្លាប់តែគាត់ជិះមិនចង់ឲ្យណែឈ្នះដែរអូឡូអីគេអីគេបងឯងបងឯងមានស្ដាប់អត់មិញបងឯងមានស្ដាប់ខ្ញុំជិះអត់តើណាលឺមិញមិញស្គាល់ខ្ញុំអត់គាត់ហ៎អូអូអីគេអញថាគេស្ដាប់ស្គាល់សលេងហ្នឹងគេអត់ជិះបាត់ទេអូខេអរគុណច្រើនបាយសេងគឺយូរហ្គេមនេះខ្ញុំនឹងចាញ់កំភៃកំភៃអីណាយ៉ាអូយចាំបាញ់ញ័រដៃអូញ័រដៃម្ដងអូយអូយអូយអងសាបាទជំរងសាអញគេតអងសាក៏គាត់អត់ងាយជិចបិទដែរអាពីនាំគ្នាទៅទទួលការចាក់បាត់ Hello ហូហេតលោកហូហេតពេញហើយដឹងខ្លួនខ្លះទេចឹងស្នែខកចិត្តបើកិនកាន់តែឈឺចាំឬចង់ឲ្យខ្ញុំស្លាប់នឹងឲ្យខំបានទៅជួបជុំ Hello Hello បងព្រោះអត់ព្រោះអត់ព្រោះអត់បងមិនខានមិនមានសង្ស័យដល់អាឡ័យបងអាចស្បាអ
អរគុណបងដែលចូលរួមលេងហ្គេមមួយខ្ញុំបងបើអត់ស្គាល់ខ្ញុំដាក់គេឯងតែខ្ញុំស្គាល់បងឯងបើអត់ស្គាល់ខ្ញុំឯងបងអាចស្គាល់ខ្ញុំឯងតែខ្ញុំស្គាល់បងឯងអូនវិញមែនទេបងមែនទេនឹងដល់បងអាចស្គាល់ខ្ញុំទៅបានហើយអូខេអូខេអត់អីអូនចឹងអត់ទៅបាក់អរគុណបងអរគុណបានមកបន្ទូបាទសាំហ្មងអូខេអូខេមួយមួយស្មើអូខេមួយស្មើមួយស្មើបាទនិយាយទៅគឺថាវគ្គដំបូងមើលទៅគឺមានភាពជួយជួយខ្លាំងក្តៅក្តៅតែមិនយ៉ាហែខ្វះ2វិនាទីទៀតបានឲ្យត្រូវញ៉ៃបានហើយជាបានតែមកអីហែតែអត់អីអញឲ្យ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 អូខេខាងខាត់ឈៀងតមកវិញសឹកស្វាយមានអ្នកបណ្ដាលទៀតកັບស្រីខ្ញុំថាថា friendly ជាងគ្នាតោះ1 2 3មីណាមីណាខែអត់អត់អត់ឡើយពី20វិនាទីឯងមើលទៅអីសុំយូកាយដែរព្រមសៅមីណាអត់អីសុអូអាមសៅមើលមីណាអីសុអាហ្នឹងមិនមសៅអាហ្នឹងមីតាអូខេយើងត្រូវទៅទៅមីណាអីសុមិនបានអ្នកទី1ដែលខ្ញុំអូខេអ្នកនរគ្នាចឹងឥឡូវមីណាយើងតញ្ញាតំណងអត់បានទៀតហើយចឹងខ្ញុំត្រូវរកអ្នកថ្មីទៀតហើយតោះអ្នកថ្មីជានរណាអ្នកថ្មីជានរណាសៃមីអូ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 សៃមីសៃមីមិនឆ្លែទេណាទៅទទួលការចាក់វ៉ាក់សាំងបង កាពី2000 years later អូខេណាអ្នកនេះសៃមានតែអត់លើគេថាអញ្ចឹងអានេះតែអត់លើវាជាកំហុសរបស់ខ្ញុំអាយមិនលើកយើងនៅសល់បេក្ខជន4រូបបេក្ខជន4រូបអូបងអាយក្រក់អូខេបងអាយក្រក់ friendly សងប់ទៅដឹងតាមបន្ទូអីតអត់ផត45មីនាទីអត់រួចខ្លួននេះមិនជាបោសូមនាំគ្នាទៅទទួលការចាក់បាសាចូលពីទីតា3កុំនិង3កាពីអូខេអ្នកទី2របស់ទី2ក៏អត់លើកដែរអ្នកទាំងអស់គ្នាអញ្ចឹងបានន័យថាទី2ក៏ចាញ់មើលណាគេដែរសៀអើយបងទេដើមសៀទាំងអស់គ្នាសូមនាំគ្នាទៅទទួលការចាក់វ៉ាក់សាំងឥឡូវជួយសួរបងដឹងដឹងកូនគេបងគួរ5000ដុល្លារឲ្យធ្វើយ៉ាងណាជីវ៉ាបងគ្មានទេថ្លៃដឹងដឹងកូនគេបងគួរ5000ដុល្លារបងជាតាំងឲ្យធ្វើយ៉ាងណាជីវ៉ាបងគ្មានទេបងចូលទៅអូនណាមើលតាលោកមេហើយលួតទាំងកូនវាបីយ៉ាងស្អាតលួតដីខ្លៃអើយនៅមិនក្រមដែរបាត់ហើយអរគុណច្រើនសៀបងឯងស្គាល់ខ្ញុំស្គាល់សលេងខ្ញុំអត់ស្ដាប់មកស្គាល់យកហ្មងឬក៏មិនណាបងស្ដាប់មកស្ទូទៅបានដឹងនៅពេលណាចុះខ្ញុំហ្មងចុះខ្ញុំណាចុះខ្ញុំហ្មងដឹងឯងមួយចិត្តអត់ដឹងឯងមួយចិត្តអត់ដឹងមែនមែនអូបងឯងដៃគូបុនលេងហ្នឹងមែនណាមែនណាណាស់ហើយព្រៃព្រៃមិនខ្ញុំស្គាល់ថ្ងៃមកស្គាល់ខ្ញុំយ៉ាងអឺលះឯណាអូលះឯណាសង្ឃឹមថាមានសង្ឃឹមដាក់ឲ្យព្រោះសូមនាំគ្នាអឡូវ៉ាឈីវ៉ាឈីវ៉ាឈីវ៉ាអេណាឈីវ៉ាឈីវ៉ាណាគេអ៊ីវ៉ាថ្ងៃនេះដំណឹងល្អចង់ជម្រាបប្រុសស្រីដាក់កូននៅពោចិនតុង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 នៅសាកាពោសាកាពោសាកាពោកាហ្វេសៀវម៉ៃចាក់ខ្វាយរកជូសំឡឹងមើលយូសំឡឹងមើលយូអត់លុយផឹកណាត់ជូឯងសួស្ដីបងណាគេបាយសួរខ្ញុំមែនសួរខ្ញុំក៏បងអាចស្គាល់ខ្ញុំដែរអត់ស្គាល់ដែរណាបាទខ្ញុំស្គាល់ងាយតែណាគេបាយឈុនលះហេណាទៅអត់មិនខ្ញុំប្រាប់ទៅថាស្គាល់ខ្ញុំដដែលហ្នឹងទៅបាយណាគេអាឡូវងាយស្គាល់ខ្ញុំអត់បើខ្ញុំប្រាប់ទៅមិនស្គាល់លេខណាខ្ញុំមិនដឹងហ្មងទេទៅជ្រៀងឲ្យងាយស្ដាប់ហ្នឹងព្រោះអត់ហ្មងបាត់ចិនអត់ព្រោះហ៎អូខេច
จังมาเตมาสปรายอีกอ๋อมันให้สปรายนะบ้องบ้องเลยยายมาบ้องอ้าวมีนั่งยายพ่อแล้วใส่โอมิก้าอีกเกฉียงให้สดับนั่งบ้องแล้วจับเลยจังบ้านไหนอ้าวคนไหนบ้านสดับสำเร็จมีโอเคในดาวคนนี้จังอะไรยังสรบกาปันตุรงวันได้ยังเชียร์หอกกาตั้งปีดาวมาตอนเลยมาแต่มาโดนยังมาตั้งยงกับปงใหญ่เด็ดตั้งปีดาวยังโดนจุดจับเนี่ยได้ยงเตยตื้อเตโจดัดเลิกมินมาเนี่ยดอมาปันตุไอ้สิเนี่ยติปี้ก็ดอมาปันตุได้เตโจอัดเลิกดึกนี่เนี่ยโอเคในต่างคนนี้เลยนั่งคือยังโจมาเอาแวะไวพันมันเฮ้ยที่ฮาวิคาสกี้อันนี้ที่ฮาวิคี้ชินเฉาฟงฟงเฉาอันกิตาร์ย่อยไวมนแม่นอ่ะอันเจ็ดไตเจ็ดพ่อไอ้โอ้ยเสียวเสียวโอ้เสียวเสียวอ่ะเลื่อนไอ้นั้นไอ้โอเคโอเคตาเอาไปเยอะอ้าวไปเยอะจำเอาอ๋ออันนี้อะไรเดี๋ยวนะโอเคโอ้โหโอเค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 โอ้ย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 เชื่อโอ้ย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 เชื่อโอ้ยโอ้ยเชื่อโอ้ยโอ้ยโอ้ยสอบปีเดียดโอ้ยไอ้จังในตาคนี้ชาเลนจ์มาเยอะคือเมนแต่ปนดังเด้งไงนั้นจะคำทายในตาคนี้นั่งโจชัดสมกุมประกายประการไอ้กุมโยต์สำหรับตามใครเพื่อนในที่ฮาร์ดเมนเลยจังนั่นนั่งจังหลักในตาคนี้มันเราที่คือในตาคนี้ในตาบันตอมีหนักการเชิญรางวัลปีเซอร์คัทได้ความตับชอบกลมโรงเซ็งๆปีเซอร์คัทจังวิดโอบาเยอะเกาะบ้านเชียงมาลาที่ไปจับได้เอาคนในตาคนี้ในได้แต่บ้านตำนานสนามวิดโอบาเยอะตามไปดามเท่าจับให้สมคันแต่ไปต่อป้องมาสนิทมีกุมพ่อคอช่วงทางหน้าก่อนจังสบายเต้ให้สมอาคนประกจบปุยยมหนังปีนี้น้องวิดโอขอเตียดบ๊ายบายเ